បាទសូមគោរពនឹងជំរាបសួរទៅដល់ប្រិយមិត្តដែលតែងតែតាមដាននៅ Channel YouTube Vi Khmer បាទបាទសូមមិត្តភក្តិទាំងគ្នាជួយធ្វើការ Subscribe នៅ Channel Vi Khmer ផងបាទដែលខ្ញុំនឹងបន្តនៅការបង្ហាញវីដេអូតាក់ទងជាលក្ខណៈ Mobile Knowledge ឬក៏ PC Knowledge មានន័យថាតាក់ទងជាមួយនឹងចំណេះដឹងផ្នែកនៅតាមទូរស័ព្ទដៃឬក៏តាម Computerថ្ងៃនេះគឺខ្ញុំសូមធ្វើការបង្ហាញនៅបញ្ហាមួយដែលយើងប្រហោះរូបមួយសัญลักษณ์ឬក៏ពីរសัญลักษณ์ដែលជាការប្រហោះសម្រាប់លក់ផលិតផលតាមអនឡាញហើយវាបូតអត់ចេញបាទអញ្ចឹងនេះគឺជាឧទាហរណ៍មួយយើងបានប្រហោះរូបពីរសัญลักษณ์នេះបាទយើងបានប្រហោះរូបពីរសัญลักษณ์នេះហើយយើងបូតអត់ចេញអញ្ចឹងយើងអត់ដឹងថារូបពីរសัญลักษณ์នេះមួយណាមានបញ្ហានោះទេបាទអញ្ចឹងនេះខ្ញុំឧទាហរណ៍ខ្ញុំចុច boost តែម្ដងបាទ boost pop នេះគឺវានៅ available ទេបាទនេះឃើញវាលោតលឿងបាទ your ad reach may be low គេថា advertisement យើងនឹងគឺអាចនឹងត្រូវបានប្រហែលអាចនឹងមានការធ្លាក់ចុះឬក៏មិនសូវបានល្អទេបាទអញ្ចឹង image with higher proportion optic don't use their budget as អញ្ចឹងមកបាទអញ្ចឹងកន្លែងនេះគឺខ្ញុំចង់បង្ហាញថារូបដែលយើងបានប្រហោះពីសัญลักษณ์នេះមានរូបមួយដែលមានបញ្ហាគេដាក់ថារូបភាពជាមួយនឹងដែលភ្ជាប់ជាមួយនឹងអត្តបទដែលជាលក្ខណៈមានຂະຫນາດមួយມັນសូវល្អມັນសមស្របបាទពាក្យថា port proportion នឹងនេះបាទ proportion នឹងមានន័យថាຂະຫນາດឬក៏ទំហំឬក៏សមមាត្រឬក៏ធ្វើឲ្យសមបាទអញ្ចឹងណាអញ្ចឹងគេថារូបភាពរបស់យើងនឹងគឺវាភ្ជាប់ជាមួយនឹងអត្តបទអញ្ចឹងនៅពេលដែលយើងឃើញ message នេះគឺយើងអាចដឹងថាងាកមកខាងនេះបាទអញ្ចឹងដោយសារតែគាត់បានប្រហោះនេះនេះមួយទៀតណាប្រហោះរូបដដែលហ្នឹងបាទភ្ជាប់ជាមួយនឹងនេះមានអសមានតម្លៃឬក៏វាមានអីផ្សេងផ្សេងហ្នឹងទៅបាទនេះរូបមួយសัญลักษณ์នេះណាបាទអញ្ចឹងនេះគាត់ប្រហោះមួយនេះអញ្ចឹងខ្ញុំសាកចុច boost ទៅលើហ្នឹងដែរនេះគឺវាលោតឲ្យបែបហ្នឹងអញ្ចឹងយើងអាចវិលតម្លៃបានថានៅក្នុងចំណោមរូបពីរសម្លឹកដែលយើងបានបង្ហោះលើនេះគឺរូបមួយនេះមានបញ្ហាមូលហេតុដែលសារតែរូបរបស់យើងមួយសម្លឹកនេះគឺភ្ជាប់ជាមួយនឹងអសណាដែលធ្វើឲ្យខូចទ្រង់ទ្រាយនៃរូបភាពបាទធ្វើឲ្យខូចទ្រង់ទ្រាយនៃរូបភាពដូច្នេះ Facebook វាអាចចាប់តែនៅក្នុងនេះខ្ញុំសូមលម្អិតបញ្ជាក់បន្ថែមថាតាក់ទងជាមួយនឹងរូបភាពមួយសัญลักษณ์ដែលយើងបានបង្ហោះនេះ Facebook វាមិនខ្វាយខ្វល់ទៅរឿងថាដាក់តួអក្សរច្រើនទេគឺវាចាប់អារម្មណ៍រឿងថាយើងបានដាក់ពាណិជ្ជកម្មណាយើងបានដាក់បែបពាណិជ្ជកម្មច្រើនពេកណាដែលធ្វើឲ្យវាមានលក្ខណៈស្មុគស្មាញរូបភាពនឹងពុំសូវល្អដែលធ្វើឲ្យមានផលប៉ះពាល់ដល់ Facebook របស់គណៈផងដែរបាទអញ្ចឹងនេះគឺជាបញ្ហាមួយដូច្នេះឧទាហរណ៍ថាយើងចង់ធ្វើការបង្ហោះណាបង្ហោះនៅវីដេអូសំទោសបង្ហោះនៅរូបភាពដើម្បីលក់ផលិតផលយើងត្រូវគិតពីបញ្ហានេះដែរបាទបាទនេះគឺជាបញ្ហាមួយដែលខ្ញុំចង់សួរហើយនឹងក៏ឆ្លើយនិងដោះស្រាយនៅបញ្ហាហេតុអ្វីបានជាយើងboost អត់ទៅហើយអ្នកមានមួយចំណុចផ្សេងទៀតអ្នកខ្លះគាត់ចេះតែ boost ទៅគាត់អត់បានចាប់អារម្មណ៍ទៅលើការបោះ message របស់ Facebook ទេអញ្ចឹងគាត់ចេះតែបន្តធ្វើទៅហើយធ្វើឲ្យវាមានបញ្ហាមានន័យថាយើងក៏ប្រហោះនៅ object ដែលមានបញ្ហាហើយបន្តមកទៀតយើងចេះតែបន្ត boost បន្តទៅទៀតច្រើនដងយូរទៅ Facebook នឹងអាចឈានទៅដល់ការគេឲ្យឈ្មោះហៅថា block យើងបែបបណ្ដោះអាសន្នមានន័យថាគេពមៀនយើងឲ្យយើងធ្វើមួយអាទិត្យឬក៏កន្លះខែឬក៏ម៉ានអញ្ចឹងទៅបាទនេះគឺជាបញ្ហាហើយខ្ញុំចង់វងកញ្ចក់បន្តិចតាក់ទងជាមួយនឹងនេះបាទអត្តបទនេះ
នៅក្នុងចំណុចនៃការបង្ហោះអត្តបទច្រើនពេកណានេះគឺបង្កឲ្យមានបញ្ហាបាទនេះនៅត្រង់ចំណុចនេះខ្ញុំសូមងាកមកក្រៅបាទនេះណាគឺច្រើនបែបនេះនេះនេះបាទច្រើនមានលក្ខណៈបែបនេះវានឹងកន្លែងនេះគឺមានន័យថាគេឲ្យយើងដាក់គ្រាន់តែជា title សម្គាល់អត់តួអសអាចនឹងត្រឹមលក្ខណៈថា150ទៅ250តួអសទេនៅពេលដែលក្នុងខណៈយើងដាក់ច្រើនបែបនេះផលប៉ះពាល់របស់វាអាចនឹងត្រូវបានឲ្យគេលែងឲ្យយើងគេថាបិទអានផាប់លីកពេកយើងផងដែរបាទអញ្ចឹងសូមមិត្តទាំងអស់គ្នាបងប្អូនទាំងអស់គ្នាគឺយល់ដឹងអំពីចំណុចត្រង់នឹងផងដែរបាទយើងដាក់អត្ថបទច្រើនជាមួយនឹងរូបភាពរបស់យើងក៏ធ្វើឲ្យមានការផលប៉ះពាល់ចំពោះការគេឲ្យឈ្មោះថា unpublic page យើងផងដែរបាទបាទសូមអរគុណផងដែរសម្រាប់ការទស្សនានៅវីដេអូនេះហើយបើមានការខុសឆ្គងអីក៏សូមអភ័យទោសផងដែរហើយក៏សូមមិត្តភក្តិទាំងអស់គ្នាជួយធ្វើការ subscribe និង share នៅវីដេអូនេះដើម្បីជាអត្ថប្រយោជន៍ដល់មិត្តដែលគាត់បងប្អូនដែលគាត់បានប្រកបអាជីវកម្មលក់ដូរតាមអនឡាញហ្នឹងបាទសូមយកទៅមើលដើម្បីជាអត្ថប្រយោជន៍ទាំងអស់គ្នាបាទសូមអរគុណ